រអង្គម្ចាស់ព្រះរាជាណាចក្រម៉ូណាកូបានថវិកាចំនួន300,000 ដុល្លារបាននាយកដ្ឋានអភិរក្សធនធានជលផលជួយលើកស្មៅបង្កើនតំបន់គ្រប់គ្រងជនកោះរងនិងធនធានធម្មជាតិដែលមានដូចជាស្មៅសមុទ្រព្រៃកោងកាងនិងការថ្មជាដើមជំនួយនេះត្រូវបានគេផ្តល់នៅក្នុងគ្រាដែលយាងទស្សនកិច្ចរបស់ព្រះអង្គម្ចាស់អាល់បឺតទី2នៃព្រះរាជាណាចក្រម៉ូណាកូមកកាន់ទឹកដីកោះរងខេត្តព្រះសីហនុខេត្តព្រះសីហនុគឺជាខេត្តដែលមានសក្តានុពលលើវិស័យទេសចរវិស័យសេដ្ឋកិច្ចនិងត្រូវបានចាត់ទុកជាពលមួយសំខាន់ក្នុងចំណោមពលសេដ្ឋកិច្ចបន្ទាប់ពីរាជធានីភ្នំពេញនិងខេត្តសៀមរាបហើយបច្ចុប្បន្នកំពុងត្រូវបានយកចិត្តទុកដាក់បំផុតពីអាជ្ញាធរដែន3ក្នុងការទប់ស្កាត់នៅរាល់បទល្មើសផ្សេងៗដូចជាការកាប់ទម្លាក់ដីធនធានធម្មជាតិនិងការកសាងសំណង់ផ្សេងៗនៅតាមតំបន់សាធារណៈរបស់រដ្ឋនានាប្រធាននាយកដ្ឋានអភិរក្សធនធានជលផលលោកអូវីបលបានឲ្យដឹងថាទឹកប្រាក់ចំនួន350,000 ដុល្លារត្រូវបានព្រះអង្គម្ចាស់អាល់បឺតទី2បានជួយលើកផ្នែកបង្កើនតំបន់គ្រប់គ្រងធនធានជលផលនៅប្រជុំកោះរ៉ុងនឹងជួយសហគមន៍នេសាទដើម្បីពង្រឹងការយល់ដឹងរបស់ប្រជាពលរដ្ឋក្នុងការគ្រប់គ្រងធនធានជលផលដូចជាការថ្មដៃសមុទ្រនិងព្រៃកោងកាងជាដើមដែលក្នុងទិសដៅធានានិរន្តរភាពការនេសាទរបស់ប្រជាពលរដ្ឋនៅការនេសាទនៅជីវៈចម្រុះធនធានសមុទ្រនិងធានានិរន្តរភាពក្នុងការបង្កើតអេកូទេសចរផងដែរ